គេហៅថាស្បែកដដែលដដែលបិទយ៉ាងណាក៏វាអត់ខ្លាំងដែរលុះត្រាតែយើងដំឡើងជើងស្បែកវាឲ្យឡើងវាថា5សន្លឹកឬក៏6សន្លឹកអាហ្នឹងវាអាចនឹងខ្លាំងម៉ូតូរម៉កហើយម៉ូតូរម៉កខ្លះគាត់ប្រើឆ្អឹងរបស់វាស៊ីនគាត់បិទដដែលដដែលគាត់ប្រើរាប់ឆ្នាំហើយបិទយ៉ាងណាក៏វាអត់ខ្លាំងដែរហើយបើបងប្អូនចង់ខ្លាំងបងប្អូនទៅធ្វើដូចខ្ញុំបែបនេះនេះនេះស្បែកនេះគឺស្បែកកែស្បែកកែវាមានឆ្អឹងស្បែកចំនួន5សន្លឹកហើយស្បែកនេះដែរគឺលក្ខណៈថាតម្រូវនឹងម៉ូតូអូសរមាក់ហើយនេះគេហៅថាស្បែកស៊ីនរបស់វាគឺមានតែ4សន្លឹកទេស្ទាប់របស់វាហ្នឹងហើយស្បែកបែបហ្នឹងបានតែនៅថ្មីទេបងប្អូនបើសិនជាយើងប្រើយូរឆ្នាំរយៈពេលចាប់ពី2ឆ្នាំទៅ3ឆ្នាំឡើងម៉ូតូធ្លាប់រើធ្លាប់បិទហែកពីវិសាគឺលក្ខណៈអត់ខ្លាំងទេបងប្អូនបិទយ៉ាងណាក៏នៅដដែលដែរតែបើធ្វើដូចខ្ញុំគឺដឹងតែខ្លាំង100%ហើយយើងមិនត្រឹមតែកែខាងមុខទេខាងក្រោយគឺយើងត្រូវកែដែរយើងត្រូវថែមស្លឹកដែកចំនួនមួយប្រទេសបើវាពីនេះវាភាគច្រើនគឺគេប្រើតែ3ស្លឹកទេហើយសម្រាប់តែស្បែកកែគឺលើងប្រើប្រទេសដែកឡើងទៅដល់4ស្លឹកអាហ្នឹងលក្ខណៈថាការពារពូធម្មតាស្បែកមុខខ្លាំងគឺវាអាចនឹងទាញអាខាងក្រោយឲ្យវាឆាប់អស់មុនគេហើយបើយើងកែ4ស្លឹកអញ្ចឹងគឺវាអត់